សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាជីវករកម្ពុជាឲ្យផ្អាកនាំតំណែងចេញចូលនៅផ្សាររងឃ្លឿបណ្ដោះអាសន្នដើម្បីទប់ស្កាត់ជំងឺកូវីដ-19 រួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងជាបន្តបន្ទាប់បាទប្រិមត្តព័ត៌មានជាទីរបស់នៅថ្ងៃនេះគឺពាក់ព័ន្ធទៅនឹងបញ្ហានៃជំងឺកូវីដ-19 នៅប្រទេសថៃជាមួយនឹងការបិទព្រំដែនជាមួយនឹងប្រទេសនេះអញ្ញាធិបតេយ្យបានសម្រេចឲ្យសំទោសអាជីវករខ្មែរដែលចេញចូលនឹងលក់ដូរនៅផ្សាររងឃ្លឿប្រទេសថៃបានបង្ហាញក្តីបារម្ភ ចំពោះការប្រកបមុខរបរទទួលទានក្រោយអាជ្ញាធរថៃប្រាប់អាជ្ញាធរកម្ពុជាឲ្យផ្អាកការនាំចេញចូលទំនិញចូលទៅក្នុងផ្សាររងឃ្លឿជាបណ្ដោះអាសន្នដើម្បីទប់ស្កាត់ជំងឺកូវីដ-19ព័ត៌មាននេះជម្រាបជូនដល់កញ្ញាខាន់លក្ខណាអាជ្ញាធរថៃប្រាប់ដល់អាជ្ញាធរកម្ពុជាពីគម្រោងបិទការធ្វើអាជីវកម្មនៅផ្សាររងឃ្លឿជាបណ្ដោះអាសន្នចាប់ពីចុងសប្ដាហ៍នេះទៅដោយសំអាងថាដើម្បីទប់ស្កាត់ការឆ្លងជំងឺកូវីដ-19
nắng rồi bỏ nhà thờ thay nhà mộc phía kỳ Campuchia nơi thay tì pram khai mẹ gà ra chân nằm bì bòn và phây mũi dạy đằng thá nhà thờ khai sạc cao bà tế thay nâng bà ạ cả đắc tùm nâng chân châu xà rồng khứa thất nơi khăn ông bà tế thay cho bòm đàn Campuchia nơi gồng bòi bát khát bần tì mình cháy chắp bì thay tì đọc khai mẹ gà ra chân nằm bì bòn và phây mũi ដើម្បីទប់ស្កាត់ការឆ្លងរាលដាលជំងឺកូវីដ-19 ខណៈប្រទេសថៃកំពុងផ្ទុះជំងឺនេះនៅក្នុងតំបន់ជាច្រើនលិខិតដែលបានតថាអាជ្ញាធរថៃក៏នឹងបង្កើនវិធានការថ្មីដោយដែលធ្លាប់បានជជែកជាមួយអាជ្ញាធរខេត្តបន្ទាយមានជ័យនិងបាត់ដំបងដែលតម្រូវឲ្យជនជាតិខ្មែរចូលទៅធ្វើពាណិជ្ជកម្ម នៅផ្សាររងគ្លឿក្រុមលក្ខខណ្ឌនៃការត្រួតពិនិត្យសុខភាពសាធារណៈដើម្បីការពារការឆ្លងរាលដាលជំងឺកូវីដ-19ផងដែរអភិបាលរងខេត្តបន្ទាយមានជ័យលោកលីសារីប្រាប់វិយូឌីនៅថ្ងៃនេះថាភាគីថៃនឹងបិទមិនអោយពលរដ្ឋកម្ពុជាដឹកទំនិញចេញចូលទៅផ្សាររងគ្លឿចាប់ពីថ្ងៃទី10ខែមករាឆ្នាំ2026ខាងមុខក្រោយពីថៃកំពុងផ្ទុះការឆ្លងជំងឺកូវីដ-19នៅទូទាំងប្រទេស លោកបន្តថាការបិទបណ្ដោះអាសន្នពិតជានឹងធ្វើឲ្យប៉ះពាល់ដល់ការធ្វើអាជីវកម្មរបស់ប្រជាពលរដ្ឋខ្មែរប៉ុន្តែនេះជាចំណាត់ការចាំបាច់ដើម្បីទប់ស្កាត់ការឆ្លងរាលដាលជំងឺកូវីដ-19 ແລະປາປອແລະບໍ່ຕັ້ງຕັ້ງຈັ່ງເຈົ້າເວີ້ສັດກະຍຶດບານເດີ້ຄົນທີ່ຈະສອຍຊ່ອງກັບຫັ້ນເດີ້ທີ່ປີກໍຢືມບໍ່ຢູ່ໃນສາຂອງຄືກໍບານຕະລຸກໂດຍບໍ່ຢູ່ໄດ້ແຕ່ກໍການລຸກໂດຍເມັນປາຕິດຢູ່ເດີ້ນະຕັ້ງຈາຊ່ອງກັບການເປັນຕັ້ງຄືສຸຂະພາບໂດຍທີ່ຕະນີບານໃນສັນສົກສັນບັບນ້ອມ អភិបាលរងរូបនេះបន្តថាគិតមកដល់ថ្ងៃនេះពលករដែលត្រឡប់មកពីប្រទេសថៃមានប្រហែល2000នាក់ដែលបច្ចុប្បន្នអ្នកទាំងនោះត្រូវបានមន្ត្រីសុខាភិបាលយកសំណាក់ទៅពិនិត្យនិងដាក់ឲ្យធ្វើចតលិខិតរយៈពេល14ថ្ងៃទាំងអស់គ្នា អាជីវករលក់ស្បែកជើងនៅផ្សាររងគ្លឿម្នាក់អាយុ25ឆ្នាំសូមមិនបញ្ចេញឈ្មោះបង្ហាញក្តីបារម្ភចំពោះការផ្អាកការនាំចូលទំនិញនេះដោយអ្នកស្រីខ្លាចការបិទនេះ មានរយៈពេលយូរដែលធ្វើឲ្យប៉ះពាល់ដល់ជីវភាពរស់នៅរបស់ពលរដ្ឋលោកបាទសិនជាគេបើកយើងវាធូរយើងលក់ដូរចេញចូលអញ្ចឹងស្រួលដល់ពេលគេបិទអញ្ចឹងដូចថាពេលខ្លះម៉ួយត្រូវកំងឲ្យវ៉ាន់យើងអត់បានរៀបចំឲ្យវ៉ាន់ឲ្យម៉ួយអញ្ចឹងណាបងវាប៉ះពាល់វាបាត់បង់ចំណូលហ្នឹងហ្មងបាត់បង់ចំណូលយូរដែរនិយាយទៅបារម្ភដែរបងខ្លាចតែគេបិទរហូតដែរហ្នឹងបងខ្លាចតែគេបិទរយៈពេលខ្លីអត់ចង់ឲ្យគេប
dương nè đại rồi xin chị đại nếp hiện chẳng cứ phân phải trả lời cả đoạn đầu trùng lên như chỗ tụt xa thay này đây là về phần chẳng của chị bộ đoạn khoa nữa nó tan chị đại nó nhận nhận ha vừa ôi thuyền đạch bài món nó ở miền ở quay miền tầm nó phải xóa nghĩa tới rồi ta ba khách bắt đầm
ំបងលោកសឿនបុណ្ឌិតឲ្យដឹងថាចំពោះច្រកអន្តរជាតិរវាងកម្ពុជាថៃចំនួន2នៅក្នុងខេត្តនេះរួមមានច្រកអន្តរជាតិដូងនិងភ្នំដីគឺប្រជាពលរដ្ឋនៅតែអាចដឹកទំនិញចេញចូលធម្មតាលោកបន្តថាគិតមកដល់ថ្ងៃនេះពលករខ្មែរដែលធ្វើការនៅប្រទេសថៃដែលចូលមកតាមច្រកព្រំដែនទាំងពីរនេះមានចំនួន1888នាក់ត្រូវបានយកសំណាក់ទៅធ្វើតេស្តនិងដាក់ឲ្យធ្វើចតលិខិតលោកបញ្ជាក់ថាក្នុងចំណោមពលករ1888នាក់គឺមានវិជ្ជមាន COVID-19 ចំនួន6នាក់ចំណែកអភិបាលខេត្តកោះកុងលោកស្រីមិថុនាភូថងមានប្រសាសន៍ថាពលករខ្មែរមកពីថៃនៅតាមច្រកព្រំដែនខេត្តនេះមានចំនួន63នាក់ដោយបច្ចុប្បន្នពួកគេកំពុងធ្វើចតលិខិតនៅមណ្ឌលដែលអាជ្ញាធរនិងមន្ទីរសុខាភិបាលរៀបចំសម្រាប់ជនជាតិថៃវិញលោកស្រីថាមិនត្រូវបានអនុញ្ញាតឲ្យឆ្លងកាត់ចូលមកទឹកដីកម្ពុជាឡើយការសម្រាប់ខេត្តត្រានេះគឺយើងជាប់គ្នានេះគឺយើងបរិសេពជាពលរដ្ឋខ្មែរគឺយើងទទួលគាត់មកជាធ្វើចតារិសាសម្រាប់ពលរដ្ឋថៃហ្នឹងគឺយើងអត់មានឲ្យចូលទេក្នុងចាក់នេះគាត់ក៏សំតំណែងឲ្យគាត់ទៅធ្វើចតារិសានៅប្រទេសថៃវិញដែរលោកស្រីមិថុនាភូថងបន្តថាការដឹកទំនិញចេញចូលរបស់ពលរដ្ឋវិញនៅតែមានដឹកចេញចូលធម្មតាប៉ុន្តែគ្រាន់តែរឹតបន្តឹងជាងមុនប៉ុណ្ណោះស្ថានទូតកម្ពុជាប្រចាំប្រទេសថៃដែលបានចេញសេចក្តីជូនដំណឹងកាលពីម្សិលមិញថារដ្ឋាភិបាលថៃបានប្រកាសបន្តដាក់ប្រទេសក្នុងគ្រាអាសន្នចាប់ពីថ្ងៃទី16ខែមករាឆ្នាំ2021ដល់ថ្ងៃទី28ខែកុម្ភៈឆ្នាំ2021ដោយថាដើម្បីបន្តទប់ស្កាត់និងគ្រប់គ្រងការរីករាលដាលការឆ្លងជំងឺ COVID-19ដែលជារលកថ្មីនៅក្នុងប្រទេសថៃករណីនេះស្ថានទូតកម្ពុជាប្រចាំប្រទេសថៃក៏បានណែនាំឲ្យប្រជាពលរដ្ឋខ្មែរនៅប្រទេសថៃទាំងអស់បន្តចូលរួមសហការបន្ថែមទៀតដើម្បីអនុវត្តនៅវិធានការនានារបស់រដ្ឋាភិបាលថៃឲ្យបានខ្ជាប់ខ្ជួនព្រមទាំងអនុវត្តវិធានការអនាម័យដើម្បីចូលរួមបង្ការនិងទប់ស្កាត់ជំងឺ COVID-19 បើតាមសេចក្តីជូនដំណឹងរបស់ក្រសួងសុខាភិបាលជាបន្តបន្ទាប់ថាចាប់តាំងពីអំឡុងចុងខែធ្នូឆ្នាំ2020មកដល់ព្រឹកថ្ងៃពុធនេះក្រសួងបានរកឃើញពលករខ្មែរចំនួន18នាក់ហើយដែលបានឆ្លងជំងឺ COVID-19 ក្រោយពីពួកគេបានឆ្លងដែនមកពីប្រទេសថៃមកកាន់ប្រទេសកម្ពុជាវិញបាទលោកនាងពាក់ព័ន្ធទៅនឹងការកាត់ដីបឹងតមោកនៅវិញរដ្ឋាភិបាលនៅពេលថ្មីថ្មីនេះបានចេញសេចក្តីសម្រេចបដិសេធទៅលើសំណើសុំមួយចំនួនដែលស្នើសុំកាត់ឈើដីបឹងតមោកប្រមាណ30ហិកតាសម្រាប់សាងសង់អគាររដ្ឋគណៈរដ្ឋាភិបាលក៏បានសម្រេចដោះដូរទីតាំងក្រសួងស្ថាប័នមួយចំនួនបាទយោងតាមលិខិតរបស់រដ្ឋលេខាធិការប្រចាំការនៃទីស្តីការគណៈរដ្ឋមន្ត្រីលោកហឹងថូរ៉ាស៊ីផ្ញើជូនក្រសួងនិងស្ថាប័នមួយចំនួនកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះឲ្យដឹងថាកាលពីអំឡុងខែកញ្ញានិងខែតុលាឆ្នាំ2020មានសំណើសុំឲ្យនាយរាជការលើលិខិតមួយចំនួនដែលសុំកាត់ឈើលើផ្ទៃដីបឹងតមោកក្នុងរាជធានីភ្នំពេញសម្រាប់សាងសង់អគាររដ្ឋមួយចំនួនលិខិតទីស្តីការគណៈរដ្ឋមន្ត្រីបន្តថាតាមរយៈការស្នើសុំនោះរដ្ឋាភិបាលបានសម្រេចនិរាករលិខិតដែលស្នើសុំកាត់ផ្ទៃបឹងតមោកចំនួន15ហិកតាស្ថិតនៅក្នុងខណ្ឌព្រែកភ្នៅដែលគ្រោងសាងសង់អគារក្រសួងអភិវឌ្ឍជនបទនិងនិរាករលិខិតស្នើសុំដោះដូរដីទំហំ 15.33 ហិកតាសម្រាប់ក្រសួងអភិវឌ្ឍជនបទជាមួយនឹងក្រុមហ៊ុនមូល PT មូលរ៉ាគ្រុបលិខិតដែរក៏បានបញ្ជាក់ពីការនិរាករលិខិតស្នើសុំកាត់ផ្ទៃបឹងតមោកចំនួន15ហិកតាទៀតដើម្បីសាងសង់អគារគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយអគារគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជានិងអគារអាជ្ញាធរជាតិគ្រប់គ្រងសកម្មភាពមីននិងសង្គ្រោះជនពិការដោយសារមីនផងដែរក្រៅពីនោះលិខិតទីស្តីការគណៈរដ្ឋមន្ត្រីបន្តថារដ្ឋាភិបាលក៏បានសម្រេចនិរាករលិខិតស្នើសុំដោះដូរនឹងផ្ទៃកម្មសិទ្ធិដីទីតាំងអគារគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយអគារគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជានិងអគារអាជ្ញាធរកម្ពុជាគ្រប់គ្រងសកម្មភាពមីនដោយជាមួយនឹងក្រុមហ៊ុន PT នោះផងដែរក្រៅពីនិខិតនេះសំតោះក្រៅពីនាយរាជការលើលិខិតស្នើសុំកាត់ឈើផ្ទៃបឹងតមោកនោះលិខិតរបស់ទីស្តីការគណៈរដ្ឋមន្ត្រីក៏បានបញ្ជាក់ដែរពីការសម្រេចរបស់រដ្ឋាភិបាលពីការប្រគល់អគារទីស្តីការក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ទៅឲ្យក្រសួងអភិវឌ្ឍជនបទនិងប្រគល់ទីស្តីការក្រសួងអភិវឌ្ឍជនបទបច្ចុប្បន្នទៅឲ្យមន្ទីររៀបចំដែនដីរាជធានីភ្នំពេញចំណែកទីតាំងទីស្តីការក្រសួងរាយនឹងធម្មពលបច្ចុប្បន្ននឹងត្រូវប្រគល់ឲ្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយអាជ្ញាធរកម្ពុជាគ្រប់គ្រងសកម្មភាពមីននិងសង្គ្រោះជនពីការដោយសារមីននិងគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបាទប្រិមិត្តពាក់ព័ន្ធទៅនឹងអង្គភាពហ ংস ារវាងយោធាម្នាក់ដែលបានវាយទៅលើសន្តិសុខ
ៅថ្ងៃនេះតុលាការខេត្តកណ្ដាលបានសម្រេចឃុំខ្លួនទៅលើយោធានោះហើយបន្ទាប់ពីធ្វើការសាកសួរបាទព័ត៌មាននេះជម្រាបជូនដល់លោកខុតសុគន្ធតុលាការខេត្តកណ្ដាលសម្រេចឃុំខ្លួនមន្ត្រីយោធាផ្កាយមួយម្នាក់ក្រោយពីមន្ត្រីរូបនោះបានប្រើប្រាស់អាវុធវាយក្បាលសន្តិសុខយាមគ្លីនិកឯកជនមួយកន្លែងបណ្ដាលឲ្យរងរបួសក្បាលយោងតាម Facebook ស្នងការដ្ឋាននគរបាលខេត្តកណ្ដាលបានដឹងកាលពីថ្ងៃច័ន្ទថាកាលពីថ្ងៃទី4ខែមករាឆ្នាំ2021មន្ត្រីយោធាម្នាក់ឈ្មោះហេងគេហុងអាយុ41ឆ្នាំនិងជាបុគ្គលិកមន្ទីរសម្រាប់ព្យាបាលនិងសម្ពូតសុកមេងស្ថិតក្នុងភូមិអង្គស្នូលទី3ឃុំពើស្រុកស្នូលខេត្តកណ្ដាលបានប្រើហិង្សាដោយចេតនាដោយយកអាវុធខ្លីវាយទៅលើសន្តិសុខគ្លីនិករហូតបែកក្បាលបើតាមស្នងការខេត្តដើមចំដែលបណ្ដាលឲ្យកើតមានអំពើហិង្សានេះដោយសារតែមន្ត្រីយោធារូបនោះបានបាត់ស្បែកជើងអំឡុងពេលជន់រងគ្រោះកំពុងយាមនៅមុខគ្លីនិកអ្នកនាំពាក្យសាលាដំបងខេត្តកណ្ដាលលោកស៊ូសេរិនបានប្រាប់វិធីនៅថ្ងៃពុធនេះថាលោកហេងគីហុងជាមន្ត្រីយោធាដែលបានប្រើអាវុធទៅលើសន្តិសុខនោះត្រូវបានចៅក្រមស៊ើបសួរសម្រេចឲ្យឃុំខ្លួនហើយកាលពីរសៀលម្សិលមិញក្រុមបាត់ចោតហិង្សាដោយចេតនាមានស្ថានទម្ងន់ទូនិងប្រើអាវុធដោយគ្មានការអនុញ្ញាតបាទឃុំខ្លួនហើយបងសម្រាប់ឃុំខ្លួនហើយចក្រមបាត់ហិង្សាដោយចេតនាមានស្ថានទម្ងន់ទូនិងប្រើប្រាស់អាវុធដោយគ្មានច្បាប់អនុញ្ញាតដោយខុសច្បាប់ស្នងការនគរបាលខេត្តកណ្ដាលលោកយឿនសច្ចិនបានប្រាប់វិធីការពីថ្ងៃអង្គារថាមន្ត្រីយោធាឈ្មោះហេងគីហុងបានប្រើអាវុធខ្លីមួយដើមម៉ាក CF 93ដែលក្នុងបងមានគ្រាប់ចំនួនមួយនោះបានវាយទៅលើជនរងគ្រោះបណ្ដាលឲ្យរងរបួសដេកដួលមុខគ្លីនិកស្នងការរូបនេះបន្តថាសន្តិសុខដែលរងរបួសនោះឈ្មោះចឹកស៊ីណាអាយុ30ឆ្នាំស្នាក់នៅឃុំបែកចានស្រុកអង្គឈ្នួលខេត្តកណ្ដាលបានរងរបួសបែកក្បាលផ្នែកខាងឆ្វេងលើត្រចៀកមួយកន្លែងនិងបានដេកចំនួន3ថ្ងៃអ្នកនាំពាក្យក្រសួងការពារជាតិលោកឈុំសជាតិមានប្រសាសន៍ថាករណីមន្ត្រីយោធាយកកំភ្លើងទៅវាយសន្តិសុខនោះជារឿងបុគ្គលមិនជាប់ពាក្យបានជាមួយការងាររបស់ក្រសួងស្ថាប័នឡើយលោកថាករណីនេះត្រូវអនុវត្តទៅតាមផ្លូវច្បាប់អាហ្នឹងជារឿងបុគ្គលអរមមានចាត់ចែងក្រសួងទេអាហ្នឹងអនុវត្តតាមច្បាប់យើងមានអាជ្ញាធរដែនដីមានសមត្ថកិច្ចយើងធ្វើការតាមក្រសួងអត់មានប្រព័ន្ធទេបាទគឺរឿងបុគ្គលនាយករងអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសមាតមានប្រសាសន៍ថាករណីមន្ត្រីយោធាប្រើកំភ្លើងទៅវាយសន្តិសុខនោះជាទង្វើខុសច្បាប់និងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរពីព្រោះក្នុងនាមជាមន្ត្រីយោធាទី1ការប្រើប្រាស់អាវុធហ្នឹងគឺខុសច្បាប់ព្រោះបីនេះក៏មានច្បាប់អនុញ្ញាតដែរតែគាត់យកមកប្រើប្រាស់នេះវាខុសច្បាប់ទី2គឺជាបទល្មើសនៃព្រំដែនហើយទី3ក្នុងនាមជាមន្ត្រីយោធាហើយយើងប្រើប្រាស់នៅអំពើកំសាដោយអាវុធនេះវាកាន់តែរឿងមួយធ្ងន់ធ្ងរទៀតចឹងករណីនេះតែមានការចាត់វិធានការតាមផ្លូវច្បាប់ដើម្បីកុំឲ្យមានករណីមានការតទៅទៀតណាបាទហើយទីទីកុំឲ្យមានមានសន្តិភាពនៅក្នុងការអនុវត្តច្បាប់ឬក៏ការបំពេញខុសច្បាប់ហើយទៅទៅទៅតាមច្បាប់បាទលោកនាងព័ត៌មានជាតិមិនតាន់នៅពេលនេះតាក់ទងទៅនឹងការនាំចេញទំនិញរបស់កម្ពុជាទៅកាន់ទីផ្សារសហរដ្ឋអាមេរិកសមាគមរោងចក្រកាត់ដេរកម្ពុជាហៅកាត់ដេរជីម៉ាក់បានឲ្យជូនសេចក្តីជូនដំណឹងថាការនាំចេញទំនិញក្រោមកម្មវិធីអនុគ្រោះពន្ធទូទៅរបស់សហរដ្ឋអាមេរិក GSP ត្រូវបានផុតកំណត់ផុតសុពលភាពកាលពីថ្ងៃទី31ធ្នូឆ្នាំ2020ដែលកម្មវិធីអនុគ្រោះពន្ធនេះគឺដោយការផុតរលត់នៃសុពលភាពនេះគឺដោយសារតែមានការយឺតយ៉ាវក្នុងការអនុម័តច្បាប់ដើម្បីផ្ដល់សុពលភាពឡើងវិញពីសភាអាមេរិកបើតាមជីម៉ាក់ការផុតកំណត់ GSP នេះបានពាក់ព័ន្ធទៅនឹងប្រទេសមួយចំនួនសំទោសប្រទេសចំនួន119ក្នុងនោះក៏មានកម្ពុជាផងដែរដែលនឹងធ្វើឲ្យប៉ះពាល់ផ្ទាល់ទៅលើអ្នកបញ្ជាទិញនិងអ្នកនាំចូលដែលតម្រូវឲ្យមានការបង់ពន្ធនាំចូលរហូតដល់កម្មវិធីនេះត្រូវបានផ្ដល់ឡើងវិញពីសហរដ្ឋអាមេរិកសមាគមរោងចក្រកាដេនៅកម្ពុជាលើកឡើងថារយៈពេលនៃការផុតសុពលភាព GSP គឺតំណែងដែលនាំចូលទៅសហរដ្ឋអាមេរិកនឹងជាប់អត្រាពន្ធដែលនៃប្រទេសនេះដែលទទួលសំទោសនឹងជាប់អត្រាពន្ធនៃប្រទេសដែលទទួលបានការអនុគ្រោះបំផុត MFN គូរំលឹកថាសហភាពអឺរ៉ុបបានចាប់ផ្ដើមដកភាពអនុគ្រោះពន្ធពាណិជ្ជកម្ម EBA សម្រាប់កម្ពុជាចំនួន 20% ជាបណ្ដោះអាសន្នចាប់ពីថ្ងៃទី12ខែសីហាឆ្នាំ2020មកបន្ទាប់ពីខ្លួនបានដំណើរការពិនិត្យរយៈពេល18ខែរាប់ចាប់តាំងពីថ្ងៃប្រកាសនៅខែកុម្ភៈឆ្នាំ2019ក្រោយពួកគេរកឃើញថាកម្ពុជាមានការរំលោភសិទ្ធិមនុស្សជាប្រព័ន្ធនិងមានលក្ខណៈធ្ងន់ធ្ងរបាទប្រិយមិត្តពាក់ព័ន្ធទៅនឹងការស្ត្រីខ្មែរដែលចាញ់បោកគេទៅប្រទេសចិនបាទរហូតមកដល់ពេលនេះពួកគេនៅមិនទាន់បានត្រឡប់មកប្រទេសកម្ពុជាវិញនៅឡើយទេហើយអាជ្ញាព្យាបាលនិងពួកក្មេងស្រីទាំងនោះបានសំណូមពរឲ្យរដ្ឋាភិបាលជួយពន្លឿននីតិវិធីក្នុងការនាំពួកគេត្រឡប់មកកម្ពុជាវិញ
ព័ត៌មាននេះជម្រាបជូនដល់លោកណាត់សុភីក្មេងស្រីរងគ្រោះបានអះអាងប្រាប់ VOD តាមរយៈសារជាសម្លេងលើបណ្ដាញសង្គម Facebook នៅថ្ងៃពុធនេះថារូបគាត់ចាញ់បោកមីខ្យល់ដែលមិនស្គាល់អត្តសញ្ញាណនាំទៅលក់នៅប្រទេសចិនរយៈពេល4ខែមកហើយក្មេងស្រីរូបនោះបន្តថារូបគាត់ត្រូវបានប្តីជនជាតិចិនវាយធ្វើបាបរាងកាយនិងទាញទម្លាក់លើក្រេដេតស្ទើរជារៀងរាល់ថ្ងៃរហូតទ្រាំលែងបានទើបសម្រេចចិត្តលួចរត់ទៅប៉ុស្តិ៍ប៉ូលីសដែលមានចម្ងាយពីផ្ទះរងគ្រោះ10គីឡូម៉ែត្រដោយពុំស្គាល់ទីតាំងភូមិសាស្ត្រនៅតំបន់នោះឈ្មោះអ្វីនោះទេក្មេងស្រីរូបនោះនិយាយទៀតថាគិតត្រឹមថ្ងៃទី6ខែមករាឆ្នាំ2021នេះមានរយៈពេល7ខែហើយត្រូវបានប៉ូលីសចិនទុកឲ្យស្នាក់នៅបណ្ដោះអាសន្ននឹងឲ្យបាយទឹកចំនួន3ពេលក្នុងមួយថ្ងៃដើម្បីរងចាំអាជ្ញាធរកម្ពុជាជួយអន្តរាគមន៍ឲ្យគាត់បានត្រឡប់មកកម្ពុជាវិញក្មេងស្រីរងគ្រោះនេះបានអង្គទៀតថាគិតត្រឹមរសៀលថ្ងៃទី6ខែមករានេះមិនទាន់មានមន្ត្រីទូតខ្មែរប្រចាំនៅប្រទេសចិនមកសម្ភាសឬសួរនាំគាត់ពីបញ្ហារត់គេចខ្លួនពីផ្ទះរបស់បុរសជនជាតិចិនដែលធ្វើបាបនោះឡើយករណីនេះរូបគាត់ស្នើដល់អាជ្ញាធរកម្ពុជាជួយពន្លឿនកិច្ចអន្តរាគមន៍ជួយគាត់ឲ្យបានឆាប់ព្រោះបច្ចុប្បន្នគាត់រស់នៅក្នុងប៉ុស្តិ៍ប៉ូលីសទាំងមានផ្ទៃពោះជិត3ខែយ៉ាងលំបាកនៅក្នុងប៉ុស្តិ៍ប៉ូលីសហើយអង្គពួកឯងអត់ទាន់គេតាក់ទងមកយកខ្ញុំទៅដល់ខ្មែរហងបបាខ្ញុំញ៉ាំចុកហើយណាមួយខ្ញុំពោះធំអញ្ចឹងខ្ញុំចង់ឲ្យទៅដល់ខ្មែរលឿនឪពុកបង្កើតរបស់ក្មេងស្រីរងគ្រោះបាននិយាយថារូបគាត់បានដាក់ពាក្យប្តឹងទៅការិយាល័យប្រឆាំងជួញដូរមនុស្សនិងការពារអនីតិជនប្រចាំនៅខេត្តបន្ទាយមានជ័យជិត1ខែឲ្យជួយអន្តរាគមន៍នាំកូនរបស់គាត់បានត្រឡប់មកកម្ពុជាដែរប៉ុន្តែរហូតមកដល់ថ្ងៃទី6ខែមករាឆ្នាំ2021នេះមិនទាន់ទទួលបានដំណឹងពីអាជ្ញាធរកម្ពុជាឡើយករណីនេះលោកអំពីលនីយទៅរដ្ឋាភិបាលកម្ពុជាជួយពន្លឿនកិច្ចអន្តរាគមន៍ដើម្បីនាំកូនស្រីរបស់គាត់ឲ្យបានត្រឡប់មកកម្ពុជាជួបជុំក្រុមគ្រួសារវិញគណៈកូនស្រីរបស់គាត់កំពុងជួបបញ្ហាប្រឈមច្រើននៅពេលរស់នៅក្នុងប៉ុស្តិ៍ប៉ូលីសចិននៅក្នុងហ្នឹងម្ហូបអាហារដូចម្ហូបអាហារចិនវាពិបាកហើយកន្លែងមុខទឹកកន្លែងអីពិបាកហើយហើមដៃហើមជើងនៅក្នុងបន្ទប់ហ្នឹងអត់មានទៅណាមកណាបានចឹងចង់ឲ្យមករួមរស់នៅគ្រួសារឡើងវិញចឹងណាដូចពីមុនមកចឹងអត់ចង់ឲ្យទៅណាទីទេចឹងចំណែកម្ដាយស្ត្រីរងគ្រោះម្នាក់ទៀតក៏បានអំពាវនាវដូចគ្នាដែរដោយគាត់ចង់ឲ្យក្រសួងនិងស្ថាប័នពាក់ព័ន្ធជួយពន្លឿននីតិវិធីក្នុងកិច្ចអន្តរាគមន៍ជួយកូនគាត់ឲ្យបានត្រឡប់មកកម្ពុជាវិញឆាប់ៗនេះអ្នកស្រីនិយាយថាដើមចមដែលនាំឲ្យគាត់ប្រមឲ្យកូនទៅប្រទេសចិនដោយសារតែមានខ្យល់ដែលនាំទៅនោះសន្យារកការងារឲ្យធ្វើនៅប្រទេសនោះប៉ុន្តែអ្នកស្រីថានៅពេលទៅដល់ប្រទេសចិនកាលពីថ្ងៃទី21ខែកក្កដាឆ្នាំ2020បែរជាមានខ្យល់យកទៅលក់ឲ្យបរិសជនជាតិចិនស្ថិតនៅផ្លូវខាងលិចស្រុកណានឆាងក្រុងណានឆាងខេត្តជៀងហ្វីនិងឃុំក្នុងផ្ទះមិនឲ្យចេញទៅណាអស់រយៈពេល7កន្លះឆ្នាំនិងធ្វើទរណកម្មគ្រប់រូបភាពនិងបង្អត់អាហារទៀតផងយើងឲ្យមុនដល់ជាប់ពីខ្លួននៅវិឆាវាបង្ហាញឲ្យម៉ែឲ្យខ្ញុំមកឲ្យស្អបងវាមកមើលឃើញគេថាបងខ្ញុំគឺបាត់ខ្ញុំវាឯងប្រអត់ទេបងគេមិនឲ្យយើងមកបាយទឹកផងឥឡូវពីក្រោយមិញថាមកខ្ញុំរាល់ថ្ងៃដឹងថ្ងៃណាអាចជីវិតខ្ញុំអាចរស់វិញក៏អត់ឬមួយក៏អាចរស់ឬមួយក៏អាចស្គប់ទៅVOD មិនអាចសុំការថាធិបាយជុំវិញការស្នើសុំនេះពីរដ្ឋលេខាធិការក្រសួងហាផ្ទៃនិងជាអនុប្រធានអចិន្ត្រៃយ៍នៃគណៈកម្មាធិការប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សលោកស្រីជូប៊ុនអេងបានទេនៅរសៀលថ្ងៃនេះអ្នកនាំពាក្យក្រសួងការបរទេសនិងកិច្ចសហប្រតិបត្តិការអន្តរជាតិកម្ពុជាលោកកុយគួងប្រាប់ VOD តាមបណ្ដាញសង្គមនៅថ្ងៃនេះថាបើតាមរបាយការណ៍មន្ត្រីស្ថានទូតកម្ពុជាប្រចាំប្រទេសចិនបានជួបសម្ភាសស្ត្រីរងគ្រោះរួចមកហើយស្ថានទូតកំពុងរៀបចំធ្វើលិខិតបើកផ្លូវដើម្បីបញ្ជូនគាត់មកមាតុប្រទេសវិញក្នុងពេលឆាប់ឆាប់ខាងមុខនេះដោយឡែកតកតងនឹងរឿងស្ត្រីម្នាក់ទៀតដែលចាញ់បោកវាខ្យល់ដែរនោះអ្នកនាំពាក្យក្រសួងការបរទេសលោកកុយគួងមានប្រសាសន៍ថានៅពេលដែលទទួលដំណឹងថាពលរដ្ឋខ្មែរដែលរងគ្រោះនៅឯបរទេសជាពិសេសដោយសារការជួញដូររដ្ឋាភិបាលនិងក្រសួងការបរទេសរួមទាំងស្ថានតំណាងកម្ពុជាក្រៅប្រទេសតែងតែស្វាស្វែងអន្តរាគមន៍ជួយសង្គ្រោះឲ្យបានឆាប់បំផុតចំណែកមេខ្យល់លោកថាកន្លងមកអាជ្ញាធរមានសមត្ថកិច្ចទាំងពីរប្រទេសកម្ពុជាចិនតែងតែចាប់ខ្លួនមេខ្យល់និងអ្នកពាក់ព័ន្ធមកផ្ដន្ទាទោសតាមច្បាប់មិនដែលអនុគ្រោះលើកលែងម្ដងណាឡើយព្រោះជាបទឧក្រិដ្ឋធ្ងន់ធ្ងរ
មន្ត្រីកម្មវិធីការពារសិទ្ធិពលករចំណាក់ស្រុកនៃអង្គការសង្ត្រាល់លោកឌីថៃហូយ៉ាមានប្រសាសន៍ថាបើតាមការជួបសម្ភាសជាមួយអ្នករងគ្រោះមួយចំនួនកន្លងមកពួកគេអះអាងថាមន្ត្រីដែលបំពេញឯកសារនៅមូលដ្ឋានមួយចំនួនតូចហាក់មានការខុបខិតគ្នាជាមួយមេខ្ចលទើបមានជនរងគ្រោះខ្លះមិនគ្រប់អាយុក៏អាចទៅប្រទេសចិនបានដែរលោកអះអាងថាបើសិនជារដ្ឋាភិបាលនិងមន្ត្រីស្ថានទូតឬស្ថានកុងស៊ុលកម្ពុជាមិនចាត់វិធានការឲ្យមានប្រសិទ្ធភាពទេនឹងធ្វើឲ្យប៉ះពាល់ដល់មុខមាត់រដ្ឋាភិបាលនិងធ្វើឲ្យបញ្ហានេះនៅតែបន្តកើតមាននាពេលថ្ងៃខាងមុខទៀតរដ្ឋាភិបាលកម្ពុជាគួរតែសហការជាមួយអាជ្ញាធរចិននិងរដ្ឋាភិបាលចិនធ្វើយ៉ាងណាចាត់វិធានការចំពោះដំណើរការនៃការជួញដូរស្ត្រីខ្មែរពីកម្ពុជានឹងទៅប្រទេសចិននឹងឲ្យខាងបាននៅពេលដែលមានបញ្ហាអាណាព្យាបាលតំណាងឲ្យជាតិតំណាងឲ្យប្រទេសទាំងមូលនឹងមិនចាត់វិធានការមានសិទ្ធិភាពទេវាធ្វើឲ្យកិត្តិយសនិភិបជាតិរបស់យើងនោះធ្លាក់ចុះគេមើលងាយមើលថោកជាពិសេសរឿងទៅប្រទេសចិនហ្នឹងឯងបាទប្រិមត្តព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះយើងងាកមកព័ត៌មានវិភាគវិញម្ដងគឺតកតងទៅនឹងការចុះខ្សោយរបស់កម្ពុជាបាទចាប់តាំងពីក្រោយសម័យអង្គរមកថ្នាក់ដឹកនាំខ្មែរតែងតែមានចំនួនហើយដែលតែងតែរត់ទៅពឹងអ្នកចិត្តប្រទេសជិតខាងដើម្បីជួយជ្រោមជ្រែងខ្លួនឲ្យវាយឈ្នះគូប្រកួតជាដើមការពឹងបរទេសនេះធ្វើឲ្យជាតិខ្មែរចុះខ្សោយជាបន្តបន្ទាប់បាទសូមទស្សនាបទវិភាគរបស់លោកពៅមេតាដូចតទៅការច្បាំងគ្នារវាងស្ដេចខ្មែរចំនួនមុននិងសង្គ្រាមស៊ីវិលរវាងអ្នកនយោបាយ3ទសវត្សចាប់ផ្ដើមចេញពីទសវត្សឆ្នាំ1970ដល់ឆ្នាំ1998សុទ្ធតែមានការពឹងពាក់បរទេសដើម្បីច្បាំងយកឈ្នះគ្នាឯងបង្កឲ្យប្រជាពលរដ្ឋខ្មែររាប់លានអ្នកបានស្លាប់និងខាតបង់ផលប្រយោជន៍ជាតិផ្សេងផ្សេងទៀតយើងមិនគិតពីខ្សត្រចំនួនមុនមុននោះទេគឺគិតត្រឹមតែរដ្ឋប្រហារទម្លាក់សម្ដេចសីហនុកាលពីថ្ងៃទី18ខែមីនាឆ្នាំ1970ធ្វើឲ្យកម្ពុជាធ្លាក់ចូលក្នុងភ្នក់សង្គ្រាមទីក្នុងបែកបាក់គ្នាហើយរំកិលប្រទេសដល់ចំណុចគ្រោះថ្នាក់មួយកម្រិតទៀតនៅថ្ងៃទី17ខែមេសាឆ្នាំ1975គឺការកាប់សម្លាប់ក្នុងរបបខ្មែរក្រហមលុះដល់ថ្ងៃទី7ខែមករាឆ្នាំ1979ភាគីខ្មែរមួយក្រុមដែលមានការជួយជ្រោមជ្រែងពីវៀតណាមបានវាយផ្ដួលរំលំរបបខ្មែរក្រហមត្បិតតែខ្មែរក្រហមដួលរលំនៅឆ្នាំ1979ប៉ុន្តែកម្លាំងក្រុមខ្មែរក្រហមនៅតែតស៊ូច្បាំងនៅតាមបណ្ដាខេត្តមួយចំនួនគឺខ្មែរច្បាំងជាមួយខ្មែរដោយមានការជួយជ្រោមជ្រែងពីបរទេសនៅក្នុងដំណាក់កាលចុងក្រោយនៅពេលដែលគណៈបក្សសង្គ្រោះជាតិដែលមានអ្នកគាំទ្រជាតិស្មើនឹងគណៈបក្សប្រជាជនកម្ពុជាហើយត្រូវបានរំលាយកាលពីចុងឆ្នាំ2017មកធ្វើឲ្យក្រុមទាំងពីរមានការប៉ះទង្គិចគ្នាកាន់តែខ្លាំងអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិនៅតែបន្តរងការចាប់ខ្លួនជាបន្តបន្ទាប់ហើយថ្នាក់ដឹកនាំនៃគណៈបក្សទាំងពីរនៅតែបន្តវាយប្រហារគ្នាទៅវិញទៅមកដោយចោទថាជាក្រុមក្បត់ជាតិរៀងៗខ្លួនលោកសំរងស៊ីចោទលោកហ៊ុនសែនថាដឹកនាំប្រទេសធ្វើឲ្យប្រទេសទន់ខ្សោយឬក៏លក់ប្រទេសទៅឲ្យចិននិងវៀតណាមធ្វើឲ្យប្រជាពលរដ្ឋរងទុក្ខវេទនានិងប្រឈមគ្រោះថ្នាក់ដល់ជាតិលោកហ៊ុនសែនបានចោទលោកសំរងស៊ីថាមានសហរដ្ឋអាមេរិកនៅពីក្រោយហើយប៉ុនប៉ងធ្វើរដ្ឋប្រហារដួលរំលំរដ្ឋាភិបាលស្របច្បាប់ដែលធ្វើឲ្យប្រទេសធ្លាក់ទៅក្នុងភ្នក់សង្គ្រាមជាថ្មីទៀតនាំឲ្យបាត់បង់សន្តិភាពដែលក្រុមលោកខំប្រឹងប្រែងកសាងឡើងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងនៅក្នុងពិធីសំណេះសំណាលជាមួយក្រុមមេធាវីកាលពីថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2020ដោយសម្ដៅប្រាប់ទៅដល់លោកសំរងស៊ីថាបើដាក់គោលដៅបំផ្លាញគ្រួសាររបស់លោកគឺលោកហ៊ុនសែននឹងតតាំងរហូតដល់រលាយភពផែនដីបើដាក់គោលដៅកំចាត់តកូលហ៊ុនសូម5ទៅទោះបីរលាយផែនដីក៏ហ៊ុនសែននៅតស៊ូ5ឲ្យហើយឥឡូវមិនមែនវាយតមូនសែនទេវាយតកូលហ៊ុនទាំងមូលយ៉ាងតម្រូវឲ្យខ្ញុំមានរឿងអីដែលត្រូវគិតសាស្ត្រាចារ្យផ្នែកនយោបាយនិងទំនាក់ទំនងអន្តរជាតិលោកអែមសុវណ្ណារាថ្លែងថាបច្ចុប្បន្នទាំងអ្នកនយោបាយទាំងប្រជាពលរដ្ឋគឺមិនទុកចិត្តគ្នានោះទេទើបពួកគេ
មិនជ្រើសរើសយកការចរចាគ្នាដោយសន្តិវិធីពេលមានបញ្ហានិងមិនសូវមានការជួយសង្គ្រោះគ្នានោះទេអ្នកពលរដ្ឋខ្មែរយើងឥឡូវនេះវាខុសពីអតីតកាលពីអតីតកាលពលរដ្ឋខ្មែរយើងជឿជាក់គ្នាណាបាទន័យថាមានការងារអីជួយយកអាសាគ្នាជួយជ្រោមជ្រែងគ្នាគ្រប់បញ្ហាតែបច្ចុប្បន្នការវប្បធម៌ជួយយកអាសាគ្នានឹងបាត់បង់ដោយសារកត្តាពលរដ្ឋកម្ពុជាបាត់ជំនឿទុកចិត្តដែលសនៅពេលជួយគេទៅភ័យបារម្ភរឿងការរងគ្រោះដោយខ្លួនឯងលោកអែមសវណ្ណរាលើកឡើងទៀតថាបើអ្នកនយោបាយនៅតែបន្តពឹងបរទេសពេលមានបញ្ហានោះផលប្រយោជន៍ជាតិនិងផលប្រយោជន៍របស់ប្រជាពលរដ្ឋនៅតែបន្តខាតបង់ទៅបរទេសកាលណាអ្នកនយោបាយនៅតែប្រឈមគ្នាពុំអាចដោះស្រាយរវាងពលរដ្ឋដែលមានគេហៅថាឈាមជ័រជាតិខ្មែររួមនេះទេនៅដែលពឹងឬក៏រត់ទៅរកបរទេសមកឲ្យជួយទេបានអាចដោះស្រាយបានទេកម្ពុជាបាត់អត្ថប្រយោជន៍សម្រាប់ជាតិទាំងមូលពលរដ្ឋបាត់អត្ថប្រយោជន៍ជាតិតែលើផលប្រយោជន៍តែបានហ្នឹងគឺបរទេសហើយដែលបានសាស្ត្រាចារ្យប្រវត្តិសាស្ត្រលោកសំបូរមនរាមានប្រសាសន៍ថាតាំងពីសម័យបុរាណមកខ្មែរមានទំនាក់ទំនងជាមួយបរទេសទាំងការទំនាក់ទំនងដើម្បីពង្រឹងស្ថិរភាពនយោបាយនិងសេដ្ឋកិច្ចជាតិនិងការទៅពឹងបរទេសដើម្បីយកឈ្នះចាញ់គ្នាលោកបន្តថាតាំងពីក្រោយសម័យអង្គរគឺខ្មែរបានពឹងបរទេសដើម្បីយកឈ្នះគ្នាហើយធ្វើឲ្យខ្មែរចុះខ្សោយជាបន្តបន្ទាប់លោកសំបូរមនរាបានអំពាវនាវដល់អ្នកនយោបាយឲ្យសិក្សាឲ្យបានច្បាស់លាស់ពីមេរៀនក្នុងប្រវត្តិសាស្ត្រដើម្បីកុំឲ្យទៅពឹងបរទេសឬទំនាក់ទំនងជាមួយបរទេសធ្វើឲ្យខូចខាតដល់ផលប្រយោជន៍ជាតិជាបន្តទៀតសូមពិតាពិចារណាអំពីប្រវត្តិសាស្ត្ររបស់ជាតិយើងប្រទេសយើងនេះគឺទទួលនៅផលវិបាកដែលកើតចេញអំពីការពឹងពាក់បរទេសច្រើនដងលំមយើងឆ្អែតលំមយើងដងហើយអញ្ចឹងនៅពេលដែលយើងពឹងពាក់បរទេសសូមកុំភ្លេចយកចិត្តទុកដាក់គិតឲ្យបានច្បាស់លាស់ដើម្បីទទួលបានជំនួយណាដើម្បីការអភិវឌ្ឍជាតិពង្រឹងស្ថិរភាពនយោបាយដើម្បីសន្តិភាពសូមកុំយកជំនួយណាដែលយើងមកបំពាក់នៅមនុស្សគមជាចិត្តគំនិតរបស់ជាតិខ្មែរយើងឲ្យស្អប់ស្រឡាញ់បើពិនិត្យទៅលើការពឹងបរទេសនៅក្នុងដំណាក់កាលចុងក្រោយនេះនៅក្នុងសង្គមខ្មែរនៅតែមានការជជែកគ្នាដោយមានគំនិតខុសគ្នាចំពោះព្រឹត្តិការណ៍7មករាក្រុមទី1យល់ថាខ្មែរក្រហមជាអ្នកកាប់សម្លាប់ជីវិតប្រជាពលរដ្ឋខ្មែរហើយវៀតណាមចូលមកវាយផ្ដួលរំលំរបបខ្មែរក្រហមគឺវៀតណាមជួយសង្គ្រោះជីវិតប្រជាពលរដ្ឋខ្មែរហើយបើមិនមានវត្តមានរបស់វៀតណាមនោះទេគឺប្រជាពលរដ្ឋខ្មែរនឹងរងការកាប់សម្លាប់រហូតតទៅអស់ហើយនឹងមិនមានអ្វីៗសពគ្រប់ដូចពេលបច្ចុប្បន្ននោះទេដោយនិយាយថាបើមិនមានវៀតណាមគឺមិនមានអ្វីៗដូចសពថ្ងៃនេះទេប៉ុន្តែក្រុមមួយទៀតមានទស្សនៈផ្ទុយដោយអះអាងថាវៀតណាមចូលវាយរំលំរបបខ្មែរក្រហមនៅឆ្នាំ1979គឺវៀតណាមមានបំណងវាយយកទឹកដីកម្ពុជាក្រុមនេះអះអាងថាបើវៀតណាមពិតជាចង់ជួយកម្ពុជាពិតប្រាកដមែននោះក្រោយពេលបញ្ចប់របបខ្មែរក្រហមនៅឆ្នាំ1979ហេតុអ្វីវៀតណាមមិនដកតបទៅវិញគឺរៀបចំរចនាសម្ព័ន្ធគ្រប់គ្រងកម្ពុជារហូតដល់ឆ្នាំ1989នៅពេលដែលរងសម្ពាធពីអន្តរជាតិទើបវៀតណាមដកកងទ័ពចេញនៅប៉ុន្មានថ្ងៃមុនខួប42ឆ្នាំនៃការផ្ដួលរំលំរបបខ្មែរក្រហមគឺស្ថានទូតវៀតណាមប្រចាំកម្ពុជាបានផ្សព្វផ្សាយសារជាអត្ថបទនៅលើទំព័រ Facebook របស់ខ្លួនពីកិច្ចខិតខំប្រឹងប្រែងរបស់កងទ័ពវៀតណាមក្នុងការជួយរំដោះកម្ពុជាចេញពីការកាប់សម្លាប់នៃរបបខ្មែរក្រហមដែលមានចិននៅពីក្រោយនៅកម្ពុជានៅពេលបច្ចុប្បន្នស្ទើរតែគ្រប់រាជធានីខេត្តទាំងអស់មានការសាងសង់ស្ដូបដឹងគុណបំណាច់របស់វៀតណាមដែលជួយដល់កម្ពុជាក្នុងការផ្ដួលរំលំរបបខ្មែរក្រហមចំពោះដំណោះស្រាយនៃការបញ្ចប់ការទៅពឹងបរទេសក្នុងការយកឈ្នះយកចាញ់គ្នានេះលោកសំបូរមនរាបានរំលឹកជាថ្មីទៀតឲ្យអ្នកនយោបាយទាំងអស់ត្រូវរៀនសូត្រពីប្រវត្តិសាស្ត្រឲ្យបានច្បាស់លាស់ជៀសវាងកំហុសកើតឡើងដោយដែលកំហុសធ្លាប់កើតមានក្នុងប្រវត្តិសាស្ត្រចំណែកលោកអែមសវណ្ណរាបានលើកឡើងថាដើម្បីជាដំណោះស្រាយក្នុងការដោះស្រាយបញ្ហានេះ
លោកលើកទឹកចិត្តឲ្យគណៈបកឬក៏ថ្នាក់ដឹកនាំរដ្ឋាភិបាលនៅពេលបច្ចុប្បន្នគឺបង្កើតប្រព័ន្ធច្បាប់មួយឲ្យមានការជឿជាក់ពីគ្រប់ភាគីនោះពេលដែលមានចំនួនកើតឡើងគឺភាគីទាំង